បាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានក្តៅៗមួយពាក់ព័ន្ធជាមួយនឹងថៃបានយកការ៉ុងសរសេរជាភាសាខ្មែរបាទច្រកគ្រឿងញៀនដែលមានទម្ងន់ 1.3 តោននិងដើម្បីយកទៅប្រទេសឥណ្ឌូនេស៊ីតែត្រូវបានឥណ្ឌូនេស៊ីចាប់បាននឹងរកប្រភពឃើញថាថៃបាននាំគ្រឿងញៀនចេញពីប្រទេសថៃហើយត្រូវបានចាប់ឃាត់បាននោះដោយមានជនជាតិមីយ៉ាន់ម៉ានៅលើនោះចំនួន 7 នាក់និងជនជាតិតៃវ៉ាន់ម្នាក់ហើយប្រភពគ្រឿងញៀននេះចេញពីប្រទេសថៃប៉ុន្តែបែរជាយកការ៉ុងបាទដែលមានសរសេរជាភាសាខ្មែរបាទយកទៅច្រកនោះគឺជាប្រភេទបាវអង្គរបងប្អូនជាទីគោរពរាប់អានតើជនជាតិក្របីនេះនិងសាសក្របីនេះមានបំណងយ៉ាងម៉េចហេតុអ្វីបែរជាយកបាទអក្សរខ្មែររបស់យើងនឹងយកទៅធ្វើសកម្មភាពបែបនេះឬមួយក៏វាមានបំណងបាទចង់ទម្លាក់កំហុសមកលើកម្ពុជារបស់យើងដែលទាំងអស់កំពុងតែមានឈ្មោះស្អុយនៅលើអន្តរជាតិដែលថៃខ្លួនឯងហ្នឹងបើជាប្រទេសផលិតគ្រឿងញៀនផងជាប្រទេសនាំចេញគ្រឿងញៀននិងនាំចេញវត្ថុធាតុដើមនៃសារធាតុញៀនផងប៉ុន្តែបើបែរជាមានបំណងចង់ទម្លាក់កំហុសបើមកលើប្រទេសកម្ពុជានេះបង្ហាញសពបញ្ជាក់ឲ្យឃើញកាន់តែច្បាស់វាគឺជាចរិតចោលសុតសានបើចរិតមិនចោលពុតនៃទំនងអាក្រក់បែបនេះហើយវាមានបំណងអ្វីឲ្យពិតប្រាកដយើងដឹងច្បាស់ហើយថាបំណងនេះគឺច្បាស់ណាស់នៅពេលដែលច្រកនៅក្នុងបេឬក៏ការ៉ុងដែលមានសរសេរជាអក្សរខ្មែរថ្ងៃនេះថ្ងៃទី11ខែសីហាឆ្នាំ2026ស្របពេលដែលបណ្ដាញសារព័ត៌មានរបស់ឥណ្ឌូនេស៊ីបានចុះផ្សាយជាបន្តបន្ទាប់អំពីប្រភពគ្រឿងញៀនដែលថៃហ្នឹងបានដឹកចេញពីប្រទេសថៃហើយទម្រាំនឹងធ្វើការបាទធ្វើដំណើរដល់ប្រទេសឥណ្ឌូនេស៊ីនិងដែនសមុទ្រឥណ្ឌូនេស៊ីធ្វើការឃាត់ឥណ្ឌូនេស៊ីបានតាមដានយ៉ាងយកចិត្តទុកដាក់បំផុតឥឡូវនេះឥណ្ឌូនេស៊ីកំពុងតែបន្លាយខ្សែបានដាក់នុយដើម្បីចាប់យកអ្នកដែលពាក់ព័ន្ធជាពិសេសអ្នកទទួលជាអ្នកណាហើយអ្នកផ្ញើនោះជាអ្នកណាហើយអ្នកដែលស៊ីឈ្នួលដឹកនោះគឺជាបាទជនជាតិដទៃផ្សេងហើយដាក់ទង់ជាតិរបស់ប្រទេសផ្សេងទៅវិញប៉ុន្តែអ្វីដែលសំខាន់នោះវាចង់ធ្វើឲ្យប៉ះពាល់ដល់កិត្តិយសប្រទេសជាតិរបស់យើងវាបានយកការ៉ុងបាទដែលមានជាអក្សរខ្មែរហើយជាប្រភេទការ៉ុងបាទសម្រាប់ច្រកនៅអង្គរទៅទៀតយកមកច្រកជើងគ្រឿងញៀនដើម្បីយកទៅប្រទេសឥណ្ឌូនេស៊ីបញ្ហានេះផងដែរយើងដឹងហើយថាថៃកំពុងតែមានឈ្មោះស្អុយគ្រប់ថាជាប្រទេសផលិតគ្រឿងញៀននិងជាប្រទេសដែលមានវត្ថុធាតុដើមគ្រឿងញៀនស្រាប់ហើយនឹងឥឡូវនេះមានផលិតផលសម្រាប់បានចេញពីប្រទេសថៃទៅកាន់ប្រទេសឥណ្ឌូនេស៊ីគឺត្រូវបានចាប់បានរាប់តោនពាក់ព័ន្ធជាមួយនឹងឈ្មោះប្រទេសរបស់ខ្លួនឯងកំពុងតែស្អុយចង់ទាញប្រទេសជិតខាងទម្លាក់ទឹកវាមិនអាចទៅរួចនោះទេពីព្រោះថាឥណ្ឌូនេស៊ីបានរកឃើញប្រភពដើមហើយយ៉ាងណាមិញអាជ្ញាធរឥណ្ឌូនេស៊ីបានបញ្ជាក់ផងដែរថាគឺថ្នាំញៀនដែលប្រភេទកេតាមីនដែលមានទម្ងន់ 1.3 តោននិងដែលសង្ស័យថាគឺមានការដឹកចេញពីប្រទេសថៃដែលមានតម្លៃរហូតដល់$116 លានយ៉ាងណាមិញឥណ្ឌូនេស៊ីក៏បានរឹបអូសនៅហ្វេតង់វីតាមីននេះដែលមានតម្លៃប្រមាណជា$2.07 ត្រីលៀនឬក៏ស្មើនឹងជាង$116 លានអាមេរិកដែលគឺជានាវាដែលមានទម្ងន់ដែលដាក់ទង់ជាតិបរទេសនៅក្នុងប្រតិបត្តិការបង្ក្រាបគ្រឿងញៀនដ៏ធំបំផុតរបស់ប្រទេសយ៉ាងណាមិញបើយោងទៅតាមទីភ្នាក់ងារអន្តរជាតិប្រឆាំងគ្រឿងញៀនរបស់ឥណ្ឌូនេស៊ីគឺលោកសូយ៉ូឌីអារីអូតេតូលោកក៏បានឲ្យដឹងផងដែរថាចំពោះកាលពីថ្ងៃអាទិត្យអាជ្ញាធរគឺបានទទួលព័ត៌មានស៊ើបអង្កេតតាំងពីខែកុម្ភៈថានាវាគឺប្រភេទ MV King តាន់គឺកំពុងតែធ្វើដំណើរពីប្រទេសថៃដើម្បីឆ្ពោះទៅកាន់ប្រទេសឥណ្ឌូនេស៊ីដោយមានទំនិញគួរឲ្យសង្ស័យនៅលើនាវានោះនិងបន្ទាប់ពីតាមដានអររយៈពេលជាច្រើនខែនាវាចម្បាំងរបស់កងទ័ពជើងទឹកឥណ្ឌូនេស៊ីនិងក៏បានស្ទាក់ចាប់នាវានោះក្រោយពេលដែលថ្ងៃប្រហ័សនិងគណៈពេលដែលចូលមកដល់នៅលើដែនទឹករបស់ឥណ្ឌូនេស៊ីនៅក្នុងថ្ងៃទី7ខែសីហាឆ្នាំ2026ក្រុមការងារចម្រុះនិងដែលបានរកឃើញបាវចំនួន65បាវនិងដែលត្រូវបានកត់ត្រាទុកនៅលើនាវាបន្ទាប់ពីធ្វើតេស្តអាជ្ញាធរក៏បានបញ្ជាក់ថាសារធាតុញៀននៅក្នុងបាវទាំងអស់នោះគឺជាកេតាមីនដែលមានទម្ងន់សរុបចំនួន 1.3 តោនតាមទីភ្នាក់ងារសារព័ត៌មានរដ្ឋអន្តរាគឺនាវាក៏ប្រភេទ MV King Sun គឺត្រូវបានចុះបញ្ជីនិងក្រមទង់ជាតិរបស់តង់ហ្សានីនិងក៏ដូចជាត្រូវបានស្ទាក់ចាប់នៅក្នុងព្រំដែនទឹកជុំវិញខេត្តរ៉ាឌូអ៊ីស្លែន
ដែលស្ថិតនៅក្នុងប្រទេសសិង្ហបុរីយ៉ាងណាមិញចំពោះអាជ្ញាធរក៏បានឃាត់ខ្លួនសមាជិកនិវឹកចំនួន8នាក់នៅក្នុងនោះមានជនជាតិមីយ៉ាន់ម៉ា7នាក់និងជនជាតិតៃវ៉ាន់ម្នាក់លោកសូយូឌីលោកក៏បានបញ្ជាក់ថាអាជ្ញាធរកំពុងតែស៊ើបអង្កេតនិងដើម្បីស្វែងរកប្រភពដើមនៃគ្រឿងញៀននេះកំពុងតែដាក់គោលដៅព្រមទាំងអ្នកផ្ញើនិងអ្នកទទួលហើយជាថ្នាំប្រភេទកេតាមីននេះជាប្រភេទថ្នាំសន្លប់និងដែលមានប្រសិទ្ធភាពឆាប់រហ័សនៅក្នុងវិស័យវិទ្យាសាស្ត្រប៉ុន្តែត្រូវបានប្រើប្រាស់ដោយខុសច្បាប់និងផលិតទៅជាសារធាតុញៀនដើម្បីកំសាន្តកែកចែកចាយសបាយនិងប្រើប្រាស់និងសារធាតុនេះត្រូវបានគ្រប់គ្រងយ៉ាងតឹងរ៉ឹងបំផុតនៅក្នុងប្រទេសឥណ្ឌូនេស៊ីកាលពី2ខែមុនអាជ្ញាធរឥណ្ឌូនេស៊ីបានរឹបអូសកញ្ឆា 3.37 តោននៅក្នុងការបង្ក្រាបប៉ុនប៉ងនាំចូលពីប្រទេសថៃដោយបានឃាត់ខ្លួនជនសង្ស័យចំនួន12នាក់ឥណ្ឌូនេស៊ីគឺជាប្រទេសមួយដែលមានច្បាប់តឹងរ៉ឹងបំផុតប្រឆាំងនឹងគ្រឿងញៀនហើយប្រទេសនេះបាទធ្លាប់បង្កើតច្បាប់និងក៏ដូចជាច្បាប់អ្នកដែលប្រើប្រាស់ឬក៏អ្នកឈានទៅដល់នៃការជួញដូរគ្រឿងញៀនអាចនឹងឈានទៅដល់សម្លេះចោលតែម្ដងប៉ុន្តែឥឡូវនេះពាក់ព័ន្ធជាមួយនឹងប្រទេសមួយនេះក៏បានអាក់ខានអនុវត្តច្បាប់នេះជាយូរទៅហើយប៉ុន្តែច្បាប់នេះអាចនឹងកើតឡើងវិញម្ដងទៀតប្រសិនបើគ្រឿងញៀននៅតែបន្តចរាចរឥណ្ឌូនេស៊ីកាន់តែខ្លាំងបងប្អូនជាទីគោរពរាប់អានតើនេះគឺជាទង្វើអ្វីដែលថៃតែងតែធ្វើនាពេលកន្លងទៅបើខ្ញុំយល់ថាថៃគឺមានបំណងអាក្រក់តាំងពីយូរដូច្នេះខ្ញុំគឺវាចង់ទម្លាក់កំហុសទាំងអស់បោកលើយើងប៉ុន្តែខាងសមត្ថកិច្ចឥណ្ឌូនេស៊ីគេមិនមែនចេះតែសន្និដ្ឋានបាននៅលើបេនោះទេគេសន្និដ្ឋាននិងគេធ្វើការស៊ើបអង្កេតទីតាំងដែលមានការនាំចេញគឺត្រូវបានរកឃើញថានាំចេញពីកំពង់ផែរបស់ប្រទេសថៃហើយមិនត្រឹមតែប៉ុណ្ណោះការមានបំណងប្រើប្រាស់បេដែលមានអក្សរខ្មែរនេះតើក្របីថៃមានបំណងអីដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងខ្ញុំបាទសូមអរគុណនិងសូមគោរពលា